ចិត្តដល់ម៉ោងបាយទៀតណាបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាទាយថាថ្ងៃនេះយើងបានហូបអីឆាអីគេស្ដាប់សំឡេងមិនទៅបានសុំសំឡេងឲ្យខ្លងខ្លងឆាស្អីគេតសក់តែខ្ញុំគិតថាមិនមែនជាតសក់ទេគឺឆាតឡាចថ្ងៃនេះឆាតឡាចល្ងាចឡើងឆាពេងប៉ោះដល់ពេលស្អែកថ្ងៃ ឆាតគួន ឆាស្អីដឹងទេឆាតសក់ខ្ញុំសូមសរសើរដល់ចុងភៅគាត់ខំប្រឹងរិះគិតយ៉ាងខ្លាំងដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាហ្នឹងធុញទ្រាន់នៅម្ហូបអាហាររបស់គាត់តែគាត់ចម្អិនថ្ងៃឆាតសក់ល្ងាចឆាតឡាចស្អែកឡើងគាត់ឆាតសក់ជាមួយតឡាច។